เอาท่านទាំង3រឿងអ្នកចាក់សាំងនឹងលុយ1000រៀលស្រាប់តែលោកផៃវណ្ណៈក៏ដាក់ចំបែបនេះផងដែរថាកាលពីម្សិលមិញត្រូវនឹងថ្ងៃទី19ខែមេសាឆ្នាំ2025ដូចបងប្អូនទាំងអស់គ្នាបានជ្រាបហើយគឺមានការផ្ទុះកក្រើកពេញបណ្ដាញសង្គម Facebook ករណីរឿងអ្នកចាក់សាំងនឹងលុយ1000រៀលដែលធ្វើឲ្យមហាជនក្នុងបណ្ដាញសង្គម Facebook ផ្ទុះការរិះគន់ខ្លាំងទៅលើម្ចាស់ឡានដែលបានថតវីដេអូបុគ្គលិកចាក់សាំងបង្ហោះជាសាធារណៈរឿងចាក់សាំងឲ្យជាលុយខ្មែរដោយគិតកន្ទុយគ្រាន់តែ1000រៀលសោះហើយក៏មានមហាជនខ្លះទៀតសម្ដែងនៅការអាណិតអាសូរដល់បងស្រីដែលជាបុគ្គលិកចាក់សាំងរហូតដល់មានបងប្អូនមួយចំនួនទៀតបានឧបត្ថម្ភជាថវិកាជូនដល់បងស្រីផងដែរហើយចំពោះព័ត៌មានដែលលេចលឺថាថៅកែការ៉ាសាំងបញ្ឈប់បងស្រីនោះគឺមិនមែនជាការពិតនោះទេបងស្រីនៅបម្រើការនៅឯការ៉ាសាំងនោះធម្មតាមិនមានការបញ្ឈប់នោះទេចំណែកឯម្ចាស់ឡានវិញដែលរងការរិះគន់ខ្លាំងពេកពីសំណាក់មហាជនទ្រាំមិនបានក៏បានចេញវីដេអូធ្វើការបកស្រាយពីការពិតដែលពាក់ព័ន្ធនឹងហេតុការណ៍ខាងលើដោយម្ចាស់ឡានលោកនោះក៏បានបញ្ជាក់ផងដែរថាគាត់ចាក់សាំង50លីត្រមិនមែន$50នោះទេហើយគាត់បានគិតឲ្យទៅតាមតារាតម្លៃជាលុយខ្មែរដែលជារឿងត្រឹមត្រូវហេតុអ្វីត្រូវមានកន្ទុយទៀតសូមបងប្អូនធ្វើការបែងចែកឲ្យបានច្បាស់រឿងលុយធីបផ្សេងលក់ដូរផ្សេងត្រូវតែច្បាស់លាស់ពាក់ព័ន្ធនឹងករណីខាងលើនេះផងដែរលោកផៃវណ្ណៈក៏មិននៅស្ងៀមនោះទេក៏បានចេញមុខមកដាក់ចំទៅលើអ្នកលេង Facebook បែបនេះថាព្រោះតែលុយ1000រៀលទោះការវែកញែករកខុសរកក្លេវពេញ Facebook អត់ដេកអត់ពួនទេខ្ញុំអត់និយាយខុសត្រូវព្រោះខ្ញុំងងុយដេកបងប្អូនណាខ្លះចង់ឈ្នះចង់ចាញ់ចង់រកខុសត្រូវស្អែកអាចមកដាក់ពាក្យបណ្ដឹងផ្ដល់គ្នាបានមានតែចៅក្រមម្នាក់គត់មានសិទ្ធិវិនិច្ឆ័យរឿងខុសឬត្រូវបានសម្រាប់អ្នកលេង Facebook រួមទាំងខ្ញុំផងគ្មានសិទ្ធិនិយាយរឿងខុសត្រូវទេរីត្រីសួស្ដីបងប្អូនទាំងអស់គ្នាសូមជម្រាបលាបាទនេះបើយោងតាមគណនី Facebook របស់លោកផៃវណ្ណៈដែលធ្វើការបង្ហោះការពីរីត្រីថ្ងៃទី19ខែមេសាឆ្នាំ2025